ສະຫຼັບນິນຄະຍາຈະທີ່ມິດໄຕໃນປີນີ້ມາຈູບຂ້ອຍນຶງປູດດຽນຄອມຊານປະຈໍາថ្ងៃອັດຕະໄນລໍສົມເນໄທບັນດາການຫາສັບພິໂຣຍກົມປົງຕຕູບານການຈັບອໍາປິ່ງບັນດານສັງຄົມ ជាការពិតណាស់សម្រាប់ទំនៀមទម្លាប់ខ្មែររបស់យើងគ្រួសារខាងស្រីត្រូវបង្គាប់ទៅលើប្រុសសម្រាប់ថ្លៃទឹកដោះដែលអាចហៅម្យ៉ាងទៀតថាជាថ្លៃបណ្ដាការហើយពាក្យនេះត្រូវបានប្រជាជនខ្មែរសម្ដៅទៅលើលុយចូលស្ដីដណ្ដឹងកូនស្រីធ្វើជាភរិយាប៉ុន្តែបច្ចុប្បន្ននេះអ្វីៗមានការប្រែប្រួលទៅតាមបរិបទសង្គមសម័យទំនើបព្រោះ តែនារីបានខ្លាយទៅជាចលករនៃការជំរុញការអភិវឌ្ឍសេដ្ឋកិច្ចក៏អាចជាយានយេនដឺបានធ្វើឲ្យនារីមានសិទ្ធិសម្រេចក្នុងជីវិតរបស់ខ្លួនស្មើភាពដូចជាបុរសដែរដូច្នេះបណ្ដាលឲ្យមានគូជាច្រើនបានសម្រេចចិត្តរួមដៃគ្នារកប្រាក់រួមគ្នាដើម្បីសាងគ្រួសារជាស្ដែង ដូចជានារីម្នាក់នេះដែលមានFacebook ឈ្មោះសួយស្រីមីនាមបានគិតបែបនារីសម័យថ្មីដូចខាងក្រោមនេះដែលមានអត្ថន័យជាច្រើនដូចខាងក្រោមខ្ញុំបាននិយាយថាថ្លៃបណ្ដាការខ្ញុំនឹងជួយចេញខាងប្រុសពាក្យកណ្ដាលមានន័យថា50 50ស្រាប់តែមានសំណួរជាច្រើនសួរមកកាន់ខ្ញុំថា ឯងខ្លាចអត់ដេមែនឯងខ្លាចអត់អ្នកយកឯងអត់ខ្មាស់គេទេអីតែធ្វើអញ្ចឹងបើខាងប្រុសគ្មានសមត្ថភាពអញ្ចឹងឯងព្រមយកដែរមួយពីរបីអញ្ចឹងទៅចម្លើយរបស់ខ្ញុំគឺថាខ្លួនខ្ញុំមិនមែនជាទំនិញដែលគេដាក់តម្លៃនៅលើទីផ្សារថាបានតម្លៃប៉ុណ្ណេះប៉ុណ្ណោះហើយដល់ ពួតប្រាប់ពីទេហើយខ្ញុំខ្លាចមនុស្សល្អដូចគាត់ត្រូវចេញឆ្ងាយពីខ្ញុំទៅទួនមានឱកាសខ្ញុំចង់ឲ្យប្រសពគាត់គុំឲ្យត្រូវមកអង្គុយស្ដាយក្រោយនៅពេលដែលបាត់បង់ថ្ងៃនេះគាត់គ្មានអ្វីសោះតែមិនប្រកាសថាថ្ងៃមុខទៅនៅតែឈរកន្លែងដដែលបើស្រឡាញ់ហើយចង់ สร้างอนาคตจมุยนอนามะเนี่ยเปิดประกอบมันแม่นอังคุยจำใต้สมลังมือจมนวนตะประได้ขี้ยกบอบสดใสดันดันหมดเองผู้คลักสรบานขี้เนี้ยรวบชนะแต่เติมใบขี้เนี้ยแต่สร้างคำปรบเมียนลุยโจรสดใสดันดันเพียงมันแม่นจีเรื่องตายอาหมะไอ้นักนาตีกรดตายขังใสช่วยเจนคลายบรรดาข้าขังปรบคลักนุกประกา ជាមួយគ្នានៅជាមួយគ្នាសាកម្មគាត់ជាមួយគ្នាចាយលុយជាមួយគ្នាបើជួយសម្រាលបានក៏ជួយទៅកុំពឹងលើតែម្ខាងពេកអីការហើយចាប់ដៃគ្នាខំរកស៊ីគ្មាននរណាហ៊ានមកសើចចំអកទេថ្ងៃនេះពួកខ្ញុំជិះត្រឹមម៉ូតូកញ្ចក់ថាមិនត្រូវប្រាំឆ្នាំទៅមុខទៀតខ្ញុំអាចជិះអាប្រុកខ្មៅនៅខាងមុខនឹងក៏ថាបាន ហើយសាមូនីដែលផ្ញើជូនដល់មិត្តប្រុសសំណោះបងកុំខ្វល់សម្ដីអ្នកដទៃបងប្រឹងអូនខំមិនយូរទេសន្យា3ឆ្នាំទៀតយើងនឹងសម្រេចគោលដៅជាមួយគ្នាប្រភព Facebook សូមអរគុណបងប្អូនទាំងអស់គ្នាព្រោះកំហុសឆ្គងនិងពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសដល់ក្រុម Channel របស់ ខ្ញុំបាទផងសូមកុំភ្លេចចុច Subscribe និងរូបគណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្សេងៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា Thank you.